ដល់អីពូនេះធាត់ដូចជ្រូកសួរយើងខឹងគេហ៎អ្នកដែលស្ដាប់ឮគេខឹងខឹងមានអីគឺវាយគាត់នឹងឯងអញ្ចឹងក្មេងអូទីសខ្លាចបំផុតគឺនៅពេលដែលគាត់និយាយត្រង់នឹងហើយគឺគាត់ប្រឈមនឹងរឿងដែលគេនឹងវាយគាត់ឬមួយក៏គេនឹង bully គាត់នៅក្នុងសាលារៀនខ្ញុំនៅចាំរឿងមួយដែលមានដុកទ័រម្នាក់មកពីសិង្ហបុរីសិង្ហបុរីម្នាក់គាត់បាននិយាយថាមានក្មេងប្រុសម្នាក់ដែលត្រូវបានគេ bully នៅសាលារៀនគឺមិត្តភក្តិដែលប្រុសប្រុសហ្នឹងនិយាយលេងមួយគាត់ឯងនិយាយលេងតែគាត់ធ្វើមែនព្រោះដោយសារគាត់អត់យល់ពាក្យប្រៀបធៀបអញ្ចឹងគាត់ថាបើអ្នកឯងចង់ឲ្យមនុស្សជុំវិញសាលាហ្នឹងអបអរអ្នកឯង congrats អ្នកឯងគឺអ្នកឯងដោះអាវទាំងអស់ហើយរត់ជុំវិញសាលាគឺអ្នកទាំងអស់គ្នានៅសាលាហ្នឹងនឹងអបអរសាទរអ្នកអញ្ចឹងគាត់ដោះភ្លាមបងគាត់ដោះឲ្យគាត់រត់ជុំវិញសាលាជាយុវជនម្នាក់ដោយសារអីដោយសារជារឿង bully ដែលគេនិយាយហើយគាត់មិនយល់ថា metaphor ហ្នឹងបែបណាការប្រៀបធៀបនឹងបែបណា bully នឹងបែបណាគាត់អត់យល់អាហ្នឹងទេអញ្ចឹងកាឡាឥឡូវកំពុងប្រឈមរឿងហ្នឹងដែរដោយសារគាត់ទៅរៀនសាលារដ្ឋហើយក្មេងនៅសាលារដ្ឋគឺចូលចិត្ត bully ណាស់អញ្ចឹងអានេះដែលយើងពិបាកជាងគេក្នុងការគ្រប់គ្រងការ bully ពីមិត្តភ័ក្តិហ្នឹងឯងអញ្ចឹងនៅពេលហ្នឹងយើងធ្វើការងារច្រើនដើម្បីក្នុងការថាតើយើងគួរបន្តគាត់ឲ្យដល់ high school ឬមួយក៏អីឥឡូវគាត់រៀនចប់ទី9ហើយតើយើងគួរបន្តបើសិនជាបន្តបើសិនជាគាត់ជួប bully ឬមួយក៏ជួបក្រុមដែលមិនល្អតើគាត់នឹងទៅបែបណាអញ្ចឹងយើងគិតច្រើនណាស់បងដោយសារវាជារឿងមួយដែលជា concept មួយដែលគាត់ spectrum គាត់គឺនឹងមិនអាចឈានទៅដល់ការប្រឆាំងនឹង bully ឬមួយក៏បដិសេធ bully ឯងដោយសារគាត់អត់មានសមត្ថភាពធ្វើបែបហ្នឹងទេអញ្ចឹងនេះគឺជារឿងអា concern របស់ម៉ែឪនៅពេលដែលកូនកាន់តែធំគឺយើងប្រឈមនឹងពាក្យដែលពិបាកជាងគេ។